Okay, so ជម្រាបសួរបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយនឹងខ្ញុំម្ដងទៀតជាមួយវីដេអូថ្មីដែលស្ដែងអំពីរបៀបនៃការប្រើប្រាស់នៅលើកុំព្យូទ័រអូខេអញ្ចឹងថ្ងៃនេះខ្ញុំមានវីដេអូខ្លីមួយដើម្បីបង្ហាញអ្នកនរគ្នាអំពីរបៀបនៃការដំឡើងកម្មវិធីមួយនៅលើកុំព្យូទ័រអញ្ចឹងកម្មវិធីនេះវាមានអត្ថប្រយោជន៍ខ្លះដែលតាក់ទងជាមួយនឹងកុំព្យូទ័រដូចជាការដំឡើងនៅ icon មួយសម្រាប់មើលតាក់ទងនឹង CPU ហើយនឹងម៉ោងអីអញ្ចឹងជាដើមអញ្ចឹងដើម្បីអាចដំឡើងកម្មវិធី icon នៅលើ desktop នេះបានគឺយើងត្រូវតែដំឡើងកម្មវិធីមួយដែលមានឈ្មោះថា get pix អញ្ចឹងបើសិនជាយើងមកស្ដាប់មកវាមាននៅកន្លែងនេះបាទវាមាននៅកន្លែងនេះគឺ get អញ្ចឹងសម្រាប់ Windows 7 គឺមានស្រាប់តែ Windows 8 ហើយនិង Windows 10 អត់មានទេគឺយើងត្រូវដំឡើងនៅខាងក្រៅអញ្ចឹងដើម្បីអាចដំឡើងកម្មវិធីនឹងបានឥឡូវជាដំបូងខ្ញុំសូមចូលទៅលុបកម្មវិធីនឹងចោលសិនបាទខ្ញុំចូលទៅ Control Panel យក uninstall program មកហើយរកពាក្យថា get នេះបាទគឺកម្មវិធីវា get pack คลิกលើវាមកដើម្បី uninstall ចោលអូខេឥឡូវយើងរងចាំវាបន្តិចហើយយើងទុកឲ្យវា install អញ្ចឹងមកបន្ទាប់មកទៀតសុំទោសបាទគឺ uninstall ឬក៏ remove ហ្នឹងដើម្បីលុបវាចោលអូខេបន្ទាប់មកដើម្បីអាច download វាបានសូមអ្នកនរគ្នាចូលទៅកាន់ internet មកបើក Google Chrome មកអូខេឬមួយក៏កម្មវិធីផ្សេងអញ្ចឹងវាយពាក្យថា get អូខេហើយដាក់ពាក្យថា pack ពីខាងក្រោយមក ck អូខេប៉ុណ្ណឹងហើយ enter មកបន្ទាប់មកទៀតអ្នកនរគ្នាសូមជ្រើសយកកន្លែងយក pack ខាងលើគេបាទគឺយកកន្លែងពាក្យថា get pack ហ្នឹងមកបាទបន្ទាប់មកទៀតអ្នកនរគ្នាធ្វើការ download នៅខាងស្ដាំនេះពាក្យថា start download មកបន្ទាប់មកយើងរងចាំវាបន្តិចដើម្បីទទួលបានកម្មវិធីហ្នឹងគេឥឡូវខ្ញុំបិទវាចោលអូខេឥឡូវវាកំពុងតែធ្វើការ download ចឹងយើងរងចាំវាបន្តិចមកហើយសម្រាប់បងប្អូនដែលមាន Windows 7 សូមបងប្អូនមកស្ដាំមកដើម្បីរើសយកពាក្យថា get ហ្នឹងបានបាទគឺនៅបន្លោះ display setting នេះឯងប៉ុន្តែសម្រាប់ Windows 10 និង Windows 8 គឺអត់មានទេយើងត្រូវតែដំឡើងខាងក្រៅបែបហ្នឹងនេះគឺជារបៀបនៃការដំឡើងវាអញ្ចឹង open folder មកបន្ទាប់មកយើងចាប់ទាញវាទៅដាក់នៅលើ desktop មកអូខេហើយយើងដាក់ click លើវាមកពាក្យថា install យើងរងចាំវាបន្តិចអធិស្ឋានដោយសារតែកុំព្យូទ័រខ្ញុំវារៀង slow អញ្ចឹងទៅអញ្ចឹងពេលដែលដំឡើងអីវារៀងយូរបន្តិចណាហើយសម្រាប់វីដេអូនេះសូមបងប្អូនទាំងអស់គ្នាដែលបានទស្សនាសូមជួយ share និង like វីដេអូនេះហើយកុំភ្លេច comment នៅពីខាងក្រោមអ្វីដែលខ្វះខាតឬក៏ខ្វះចន្លោះនៅកន្លែងណាមួយឬមួយក៏ខ្ញុំនិយាយទៅវាមានបញ្ហាអីដែលតាក់ទងជាមួយនឹងឬក៏ទើសទាល់ជាមួយនឹងបងប្អូនអីអញ្ចឹងទៅណាអញ្ចឹងបងប្អូនអាច comment នៅពីខាងក្រោមវីដេអូដើម្បីឲ្យខ្ញុំបានអាចកែឡើងវិញដើម្បីគេហៅថា update អ្វីដែលថ្មីអញ្ចឹងណាហើយបងប្អូនអាច comment នៅពីខាងក្រោមដើម្បីសុំជាមួយនៅវីដេអូអីដែលចង់ឲ្យខ្ញុំបង្ហាញទៅអ្នកនរគ្នាអញ្ចឹងទៅអាច comment នៅពីខាងក្រោមវីដេអូបានហើយចំពោះការឈូស Windows ឬក៏ code នៅលើកុំព្យូទ័រឬក៏ចង់រៀន design អាចទំនាក់ទំនងមកខ្ញុំបានដែលខ្ញុំដាក់លេខទូរស័ព្ទនៅខាងលើអេក្រង់ហ្នឹងសូមអ្នកនរគ្នា call តាមរយៈលេខហ្នឹងមកដើម្បីជួបជាមួយនឹងខ្ញុំបានផ្ទាល់អូខេឥឡូវយើងត្រឡប់មកវិញឥឡូវយើងត្រឡប់ហើយនេះគឺមានប៉ុណ្ណឹងបន្ទាប់មកយើង finish មករួចរាល់ហើយប៉ុណ្ណឹងមកនេះបន្ទាប់មកអានេះដោយសារតែខ្ញុំឆេងដាក់លើនឹងហើយជាទូទៅពេលដែលវាចេញមកដំបូងគឺវាមានផ្ទាំងមួយអញ្ចឹងវាមានផ្ទាំងមួយអញ្ចឹងយើងអាច hidden វាបានយើងមកស្ដាំលើអាផ្ទាំងហ្នឹងទៅ hidden អូខេបន្ទាប់ពីយើងតម្លើងហើយយើងមកស្ដាំមកយើងឃើញពាក្យថា get នេះ get អូខេលើនេះមានច្រើនមាន CPU matter មាន countdown មាន control system មាន clock មានអីច្រើនទៀតតាក់ទងនឹងកុំព្យូទ័រណាអញ្ចឹងបងប្អូនអាចទាញវាយកមកដាក់នៅលើ desktop អញ្ចឹងមកយល់ទៅយើងចាប់ទាញវាយកតែម្ដងហើយមានច្រើននៅក្នុងហ្នឹងបាទមានច្រើនមែនតើយើងចង់ដាក់អីក៏បានដែរនៅលើហ្នឹងវាមាន icon ជាច្រើនហើយអានេះរូប slide show គឺយើងសម្រាប់ slide រូបភាព slide អីនៅលើអេក្រង់អញ្ចឹងទៅអូខេអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណចំពោះការតាមដានទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀត